ហាងមហូបខ្មែរនៅទីក្រុងភ្នំពេញបើសួរខ្ញុំថាទៅណាណែនាំនៅណាកន្លែងនេះគឺខ្ញុំណែនាំមែនតើញิวពេញពេញហើយជាកន្លែងដែលមានរសជាតិមហូបខ្មែរបែបផ្លៃថ្នោដល់បទុព្ភពេញពីខ្ញុំតែម្ដងកន្លែងរបស់គាត់ដែលសាតើគាត់មានតាំងបាយអាកាសកាដេករសជាតិក៏ដូចជាទីកន្លែងចំកណ្ដាលក្រុងភ្នំពេញទៀតហើយតម្លៃអីក៏សមរម្យមានចាប់ពី4ដុល្លារជាងឡើងម្ល៉េះកាដេកការរៀបចំរបស់គាត់គឺឃូលដូចហាងលំដាប់អញ្ចឹង ចិងមហូបខ្មែរនៅនឹងគឺអ្នកទាំងអស់នេះអាចណែនាំលក្ខណៈក្រុមការងារជាក្រុមជាមិត្តភក្តិច្រើនច្រើនណាត់ភញធំធំឬក៏ជួបបរទេសអីចង់ណែនាំគាត់ឲ្យទៅស្គាល់មហូបខ្មែរអីចឹងគឺអាចទៅនឹងបានមិនថាប៉្អែមិនថាអីទេគឺចេញមកថ្លៃធ្នូតែម្ដងជះភាពថ្លៃធ្នូឲ្យអ្នកទាំងអស់គ្នាអញ្ចឹងពេលដែលអ្នកទាំងអស់គ្នាទៅហាងមួយនេះអ្នកទាំងអស់គ្នានឹងទទួលបានទីមួយគឺបរិយាកាសហើយនឹងការរៀបចំ ន <Ni> េះជាហាងបោជនាឋានលមុតទុំនៅលើផ្លូវ606ដែលនៅតំបន់ទូកកនិយាយទៅគឺតំបន់កាដាក្រោះតែម្ដងហើយមកដល់គឺអ្នកទាំងនេះនឹងឃើញដើមលមុតតែជឹងតែឆៃមកដើមយ៉ាងធំនៅពីមុខផ្ទះបែបបូរាណតែគាត់រៀបចំឡើងមកឡើងតេតៀងតែម្ដងនៅជាន់ខាងលើគឺយើងអាចអង្គុយផេនផេនបាន ប៉ុន្តែរឿងស្និទ្ធដនសាតអកដានឹងគឺវារលងព្រិលតែម្ដងហើយជាមួយនឹងមនុយរបស់គាត់មានទាំងឆាជៀនស្ងោសឡោទឹកសឡោគោឯងគឺគាត់មានទាំងអស់ប៉អាមឯងគឺសិតតែអាចណែនាំទៅបរទេសបានអ្នកទាំងអស់នេះអាចអួតពួកគាត់បានថាអូវ៉ាវការរៀបចំកន្លែងគាត់គឺឃូលតម្លៃឯងគឺអ្នកទាំងអស់នេះនឹងទទួលបានភាពថ្លៃធូរពីមួយកន្លែងនេះហើយទៅញ៉ាំជាក្រុមជាក្រុមជាមិត្តភក្តិធំធំឬក៏ យូរៗម្ដងអពុកម្ដាយឡើងមកលេខម្ពែងអីចឹងនំគាត់ទៅជាក្រុមគ្រួសារអីចឹងទៅគឺភៀបផ្លៃធ្នូរបស់អ្នកទាំងអស់គ្នានឹងមាននៅក្នុងហាងនេះអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាទទួលបានគឺមហូបខ្មែរដែលមានការរៀបចំតរងតរងមែនទែនដោយតែអ្នកទាំងអស់គ្នាបានឃើញហើយគាត់ក៏មាន Promotion សម្រាប់ពេលល្ងាចដែរព្រោះហាងគាត់បើកតាំងពីម៉ោង10ព្រឹករហូតដល់ម៉ោង10យប់ប៉ុន្តែសម្រាប់ពេលល្ងាចអ្នកទាំងអស់គ្នាទៅញ៉ាំផ្ដាល់ Promotion 20%ពេញដែរម្ដង ហើយសម្រាប់ខ្ចប់10%អញ្ចឹងអ្នកទាំងអស់គ្នាសម្រាប់ចង់ជុំជុំពេលល្ងាចអីទៅហ្នឹងគឺគាត់មាន promotion ពិសេសជូនហើយសម្រាប់ຫມោបនៅហ្នឹងគឺថានិយាយទៅគ្រប់បែបគ្រប់មុខមានទាំងអស់តែម្ដងហើយខ្ញុំណែនាំអ្នកទាំងអស់គ្នាទេកาะកន្លែងគាត់មុនខ្ញុំនឹងដាក់លេខទូរស័ព្ទគាត់នៅខាងខមម ೆಂಟ್ ឲ្យអ្នកទាំងអស់គ្នាទេកาะខ្ញុំបញ្ជាក់ត្រូវតកาะអ្នកទាំងអស់គ្នាដើម្បីបានຫມោបញ៉ាំលឿនហើយពួកដែលស្អាຫມោបពិបាកពិបាកធ្វើដោយនេះអញ្ចឹងប្រភេទ ក្តាមមែនអ្នកនារខ្ញុំខួរក្តាមអាំងអញ្ចឹងប្រភេទគួរក្តាមដុតគួរក្តាមអីហ្នឹងគឺវាប្របាក់ធ្វើហើយរសជាតិរបស់វាគឺវាមានតាមខែដែលសបោពងខែអីចឹងទៅប៉ុន្តែមហូបមួយនេះគឺខ្ញុំរីកមែនខាងខ្ញុំគេអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលទៅហ្នឹងកុំភ្លេចនិយាយទៅគឺខួរក្តាមនេះគឺអែមមែនតើរសជាតិពេលដែលយើងហិតទៅមានអារម្មណ៍ថាក្លិនណាគេហៅក្លិនសង្ហាមកប៉ុន្តែញ៉ាំទៅអត់ទេអ្នកទាំងអស់គ្នាឆ្ងាញ់មែនទែនជាប់មាត់ អីមហូបមកមុខនេះគឺការតប្លែកសំដែងទឹកគ្រឿងប៉ុន្តែគេកាច់ឲ្យមកប្រអប់មកកាច់មកកាច់ឲ្យយើងនេះដូចអ្នកទាំងអស់គ្នាឃើញខ្ញុំចាប់កាយឲ្យអ្នកទាំងអស់គ្នាមើលហ្នឹងគឺឃើញគាត់វិច្វាមកកតោងមកកតោងឲ្យអ្នកទាំងអស់គ្នាស្រាប់ស្រាប់និយាយទៅគឺមហូបគាត់នៅហ្នឹងគឺច្នៃប្រឌិតហើយរៀបចំចែងមកគឺតាក់ទាញមែនទែនពីមកមុខទៅមកមុខរបស់គាត់គឺសិតតែ surprise តែនិយាយទៅយើងទៅញ៉ាំមហូបខ្មែរនំឡាយគាត់ចាប់ពី4ដុល្លារជាងអញ្ចឹងយើងមិនសូវហ៊ានហៅច្រើនមុខទេ តែសម្រាប់គេទៅជាក្រុមជាលក្ខណៈធ្វើការធំធំអីចឹងគឺគេហៅហើយហៅបានច្រើនអញ្ចឹងទៅគ្នាច្រើនហៅទៅឃើញមហូបមានភៀតតេតៀងត្នងត្នងបានច្រើនមុខហើយមហូបខ្មែរអារម្មណ៍ញុំហ្មងមកដឹងថាអ្នកទាំងនេះដូចខ្ញុំអត់ទេបើខ្ញុំទៅម្នាក់ពីរនាក់អញ្ចឹងខ្ញុំហៅពីរបីមុខទៅវិញញាំអត់អោះប៉ុន្តែខ្ញុំចង់សាននេះសាននោះព្រោះសាមហូបគាត់នៅនឹងគឺប្លាយប្លាយត្នងមែនតើពីខ្ញុំទៅនៅភ្នំពេញបើនិយាយពីហាងមហូបខ្មែរមានតែពីរបីកន្លែងទេដែលខ្ញុំជាប់ចិត្តហើយកន្លែងគាត់ ដែលទៅគឺដសារបរិយាកាសគាត់មានដើមឈើលក្ខណៈតាចឲ្យមានផ្ទះបុរាណនៅនឹងទីទៀតអញ្ចឹងបើខ្ញុំមានក្រុមការងារជាជំនឿជាតិបរទេសមកលេងអញ្ចឹងគឺខ្ញុំដឹងតើនំគាត់ទៅឲ្យព្រោះចង់ឲ្យគាត់ស្គាល់ពីមហោខ្មែរយើងហើយតម្លៃក៏យើងក្នុងការចំណាយបើគាត់ហ្នឹងក៏វាមិនអស់ច្រើនដែរដោយប៉្អែមកមុខមុខចេញមកគឺគឺរៀបចំតាក់ទាញមែនតានស្វាយបាយតាណាបចេញមកគឺពណ៌អីគឺឃូលហើយក៏ដូចជាតប៉ែដាក់ដូងហើយក៏ដូចជានេះអឺ នេះដូចបាញ់ដុកឯអ្នកនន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  អឺថ្លៃធ្នូមែនតើมันហៃខ្លាំងมันឲ្យអ្នកទាំងអស់គ្នាខកបំណងឡាយកឡៃមួយនេះទាំងរសជាតិទាំងអីគឺចាញ់មកគឺដឹងតែលึกមុខមុខលึกຫມាត់មែនតើពេលដែលយើងទៅជួបភ្នៀវនៅនឹង ពីខ្ញុំហាងមួយនេះគឺខ្ញុំឲ្យបទុគាត់10ពេញដសារតគលតិស័កក្នុងការធ្វើហាងបែបនេះបានគឺកម្រហើយត្រូវការទុនធានមនុស្សច្រើនហើយត្រូវការម្ចាស់ហាងចំណាយពេលវេលាជាមួយវាយូរដើម្បីធ្វើហាងបែបអញ្ចឹងអញ្ចឹងចេញបានហើយហាងអញ្ចឹងអញ្ចឹងມັນងាយក្នុងការប៉ារីកហ្វ្រង់ឆាយទេតាប៉ារីក បាក់សាខាច្រានអ៊ីចឹងគឺដឹងថាមានបញ្ហាហើយដោយសារត្រូវការទៀមទាពេលវេលាក្នុងការបកការត្រុំការងារហើយនឹងធនធានមនុស្សអញ្ចឹងហើយបានយើងក៏រើខាញហាងបែបហ្នឹងហើយដំណ ্লাই សំរុំបបិននេះសម្រាប់ញុំញុំទសាគាត់ហើយសម្រាប់អ្នកទាំងអនគ្នាអ្នកញ៉ាំទូទៅយើងអាចចាប់អារម្មណ៍ឯកថា ញោមពីញោមជាអ្នកណ๋าញ៉ាំហ្មងគឺញោមសង្កេតតាំងពីរឿង operation ឯអញ្ចឹងទៅអញ្ចឹងសម្រាប់ញោមប៉៉៉ិននេះគឺ OK បែសម្រាប់ញោមហើយនៅទីក្រុងភ្នំពេញសម្រាប់អ្នកទាំងអស់គ្នាដែលចង់បានទីកន្លែងជួបជុំលក្ខណៈឆ្លៃធ្នូគឺអាចទៅទីហ្នឹងបានយូយូម្ដងមកកាលបើអ្នកទាំងអស់គ្នាចង់ញ៉ាំឲ្យលក្ខណៈមើលទៅឆ្លៃធ្នូអាចទៅទីហ្នឹងបាន OK bye bye